សម័យយើងរៀនបានទិដ្ឋិណាមជ្ឈទិដ្ឋិទិដ្ឋិដែលប្រកាន់ក្នុងរូបខន្ធមានប្រមាណញាតិញោមសកាយទិដ្ឋិប្រកាន់ក្នុងរូបខន្ធមានប្រមាណញាតិញោមណែចាំឆ្លើយអត់មើលសភៅបានទេណាលើកដៃញោមម៉ានីលីលឹមណាបែងគោលអង្គចាគ្រូប្រថាសកាយតតិនៅក្នុងរូបខណ្ឌមាន4យ៉ាងគឺទី1ឃើញរូបនឹងថាជាខ្លួនឃើញខ្លួនថាមានរូបឃើញខ្លួនក្នុងរូបនឹងឃើញរូបក្នុងខ្លួនលោកចាអត់ត្រូវហើយយ៉ាងគឺដែលឃើញថាសង្កល់ថាខ្លួនណារូបនេះជាខ្លួនខ្លួនមានរូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបជាប្រកាន់រូបសត្វមានប្រមាណណាអ្នកលើកដៃប្រកាន់រូបសត្វកណ្ណបាញ់គុំលោកម្ចាស់ប្រកាន់រូបសត្វនោះគឺមាន7លោកម្ចាស់ប្រកាន់រូបសត្វមាន1លោកម្ចាស់គ្រូកាន់រូបសត្វតែមួយទេកាន់ថាម៉េចរូបជាខ្លួនហ្នឹងណារូបជាខ្លួនទេហ្នឹងជាប្រកាន់អរូបថាជាខ្លួនមានមែនញោមមាន7លោកម្ចាស់ប្រកាន់អរូបថាជាខ្លួនមាន7ខ្លួនមានរូប1ខ្លួននៅក្នុងរូប1ខ្លួនមានក្នុងរូបមួយវេទនាជាខ្លួនមួយសញ្ញាជាខ្លួនមួយសង្ខារជាខ្លួនមួយវិញ្ញាណជាខ្លួនមួយតែលោកម្ចាស់កណាបាញ់គុំលីជាដែលប្រកាន់រូបផងអរូបផងលាយគ្នាមានប្រមាណយកណាចេះកណាបាញ់គុំលោកម្ចាស់មាន12អឺនេះខ្លះប្រកាន់រូបផងនិងអរូបផងនោះមាន12ប្រកាន់វេទនា3ជាដើមក្នុងអរូបប្រខណ្ឌ4គឺនៅក្នុងខ្លួនមានវេទនាវេទនាមានក្នុងខ្លួនខ្លួនមានក្នុងវេទនាត្រីលោកចាស់ណាសង្គមលាបាទហ្នឹងត្រូវកន្លែងហ្នឹងហៅថាភាសាអង់គ្លេសហៅថា mix ណាហ្នឹងវាលាយគ្នាភាសាបាលីហៅថា misaka ភាសាខ្មែរថាលាយគ្នាលាយទាំងរូបទាំងនាមក្នុងគណៈដែលប្រកាន់រូបហ្នឹងគឺមានប្រកាន់នាមធម៌3ហ្នឹងអញ្ចឹងរូបក៏មានក្នុងហ្នឹងនាមក៏មានក្នុងហ្នឹងអញ្ចឹងលោករាប់ការលាយហ្នឹងបាន12 3 4ដងតោះឥឡូវយើងប៉ុណ្ណឹងរំលឹកបន្តិចតួចទៅឃើញដល់ញាតិញោមមិនចាំមកបង្ហាញស្លាយបន្តមេរៀនឥឡូវយើងមេរៀនរបស់យើងមកដល់កន្លែងណាសមិញមកដល់លេខ5អធិប្បាយលេខ5លេខ5ហ្នឹងគឺចូលការប្រកាន់នៅជាប់ស្អិតប្រកាន់ស្អិតនៅសកាយវត្ថុដោយអាការៈ15យ៉ាងហ្នឹងហើយនេះយកវត្ថុ15យ៉ាងមកប្រកាន់សកាយវត្ថុហ្នឹងហើយសកាយវត្ថុសាសតៈទៀតញាតិញោមកន្លែងនេះបើយើងសេអស់សកាយវត្ថុសាសតៈណាក្នុងចំណុចលេខ5ជាងខ្លួនមានរូបនឹង1ខ្លួនមានក្នុងរូប1ខ្លួនមានក្នុងរូប1នេះដូចគ្នាខ្លួនមានក្នុងរូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូបអាត្មាអាត្មាដាក់ដោយគ្នាខុសតានេះគេមានពាក្យខ្លួនមកគេផ្សេងគឺក្នុងគណៈពេលហ្នឹងគណៈដែលប្រកាន់3មិញហ្នឹងក្នុងទីនេះគឺប្រកាន់ថាម៉េចប្រកាន់វេទនាសញ្ញាវិញ្ញាណថាជាខ្លួនហ្នឹងហើយ
ន្លែងហ្នឹងញាតិញោមដែលក្នុងគណៈដែលការប្រកាន់ថាខ្លួនមានរូបរូបមានក្នុងខ្លួនខ្លួនមាននៅក្នុងរូបហ្នឹងក្នុងគណៈពេលហ្នឹងគឺសម្គាល់ការដឹងថាមានខ្លួនហ្នឹងគឺដោយអំណាចនៃសញ្ញាសង្ខារវិញ្ញាណវេទនាសញ្ញាសង្ខារវិញ្ញាណថាជាខ្លួននឹងដែរដូច្នេះក្នុង3ហ្នឹងមានទាំងវេទនាសញ្ញាសង្ខារនឹងវិញវិញ្ញាណផងថាជាខ្លួននឹងអស់3នឹងហើយលេខ4ខ្លួនមានវេទនាវេទនាមានក្នុងខ្លួនខ្លួនមានក្នុងវេទនាអញ្ចឹងខ្លួនណាមានវេទនាក្នុងទីនេះគឺប្រកាន់រូបសញ្ញាសង្ខារនិងវិញ្ញាណអញ្ចឹងមានន័យថានៅក្នុងការប្រកាន់របស់ខណ្ឌ1ហ្នឹងលើកខណ្ឌ1ហ្នឹងយកមកនិយាយហើយក៏ប្រកាន់នៅក្នុងខណ្ឌដទៃទៀតថាជារបស់ខ្លួនដែរហ្នឹងហើយអាហ្នឹងដូចជាការបញ្ចូលគ្នាអញ្ចឹងការមិសកៈដែលលាយគ្នាចូលទាំងនាមហើយនិងរូបលាយគ្នាអញ្ចឹងដកវេទនា3ថែមខណ្ឌ4ទៀតហ្នឹងមកចូលជាមួយនឹងខ្លួនហ្នឹងហើយអញ្ចឹងលេខ4លេខ5លេខ6អញ្ចឹងអស់ប្រមាណហើយអស់6ហើយនឹងទី7ខ្លួនមានសញ្ញាសញ្ញាមាននៅក្នុងខ្លួនខ្លួនមានក្នុងសញ្ញាក្នុងគណៈពេលនេះក្នុងគេហ្នឹងក៏ប្រកាន់ដកណាខណ្ឌ4ទៀតដែលក្រៅអំពីសញ្ញារបស់ខ្លួនហ្នឹងគឺរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌហ្នឹងថាជាខ្លួនណាអញ្ចឹងក្នុងគណៈដែលគិតថាមានសញ្ញាក្នុងថាខ្លួនមានសញ្ញាសញ្ញាមានក្នុងខ្លួនខ្លួនមាននៅក្នុងសញ្ញាហ្នឹងក៏ប្រកាន់ខណ្ឌ4ដតីទៀតថាជារបស់ខ្លួនដែរទី10ខ្លួនមានសង្ខារសង្ខារមានក្នុងខ្លួនខ្លួនមានក្នុងសង្ខារទីហ្នឹងក៏ប្រកាន់ណាដកសង្ខារខ្លួនចេញក្នុងទីហ្នឹងក៏គណៈដែលប្រកាន់សង្ខារហ្នឹងក៏ប្រកាន់រូបផងវេទនាផងសញ្ញាផងវិញ្ញាណផងថាជារបស់ខ្លួនណា12 13បានមកប្រកាន់វិញ្ញាណម្ដងក្នុងគណៈដែលប្រកាន់វិញ្ញាណហ្នឹងគឺខ្លួនមានវិញ្ញាណវិញ្ញាណមាននៅក្នុងខ្លួនខ្លួនមាននៅក្នុងវិញ្ញាណទីហ្នឹងក៏ប្រកាន់រូបវេទនាសញ្ញានិងសង្ខារថាជាតួខ្លួនហ្នឹងហើយសរុបទៅក្នុងការប្រកាន់ហ្នឹងកាលនេះភ្ជាប់ដោយសាសតវត្ថុផងដោយលោកហៅពាក្យខ្លីហៅថាជាសកាយវត្ថុណាតែពាក្យពេញគឺសកាយវត្ថុសាសតតថិអញ្ចឹងបើយើងចង់កែចំណងជើងថែមតិចក៏បានណាកាលនេះគឺសកាយវត្ថុកសាសតតថិយើងយកអាចបន្ថែមទៅកុំឲ្យច្រឡំព្រោះបន្ទាប់និយាយពីសកាយអុឆេតតថិណានេះចូលលេខ6នេះសកាយវត្ថុកឧឆេតតថិដោយអាការៈ5វិញអញ្ចឹងនៅក្នុងសកាយតថិ20លោកបំបែកទៀតណាព្រះសារីបុត្រលោកបំបែកមកហ្នឹងគឺលោកបំបែកជា2ណាបំបែក1សកាយវត្ថុជាសាសតៈ15សកាយវត្ថុកជាអុឆេត5អញ្ចឹង5បូកនឹង15 20ណាក្នុង20ហ្នឹងលោកចែកជា2 15មិញហ្នឹងគឺយល់ទៅលើខណ្ឌ5ហ្នឹងថាទៀងឥឡូវនេះយល់ថាខណ្ឌ5ហ្នឹងវាដាច់0តែដាច់0ក្នុងរបស់5ក្នុងខណ្ឌ5ហ្នឹងរាល់តែ5ឯងដោយសម្គាល់ឃើញថាដាច់0ថារូបជាខ្លួនណា1ណារូបជាខ្លួនហ្នឹង1វេទនាជាខ្លួន2សញ្ញាជាខ្លួន3សង្ខារជាខ្លួន4វិញ្ញាណជាខ្លួន5ហើយរូបជាខ្លួនជាដើមហ្នឹងឃើញថា
រូបដែលជារបស់ខ្លួនហ្នឹងនឹងដាច់សូន្យបន្ទាប់ពីស្លាប់វេទនាដែលជាខ្លួនហ្នឹងនឹងដាច់សូន្យបន្ទាប់ពីស្លាប់ណាអញ្ចឹងយករូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាអស់ទៅរលត់ទៅដាច់សូន្យទៅมันមានបច្ច័យมันមានកម្មនាំឲ្យកើតទៀតទេកុសលកម្មអកុសលកម្មដែលបានធ្វើហ្នឹងអត់កើតទៀតទេហ្នឹងជាអុឆេតតិតតិថេហ្នឹងហៅថាជាសកាយវត្ថុកៈទី7ដែលបលីថាអន្តគាហិកតិថេគឺប្រកាន់ថាលោកហ្នឹងមានទីបំផុតប្រកាន់ថាលោកទៀងដោយសម្គាល់ថាវត្ថុហ្នឹងវត្ថុទាំង10ហ្នឹងឯងមានទីបំផុតនឹងកលែងហ្នឹងបើប្រែបលែងសាមញ្ញហ្នឹងអន្តគាកៈហ្នឹងគឺតិដ្ឋិដែលប្រកាន់ថាមានទីបំផុតតែពាក្យដែលថាមានទីបំផុតហ្នឹងមិនមែនតែមួយទេមានដល់10យ៉ាងអអញ្ចឹងចំណុចខាងក្រោមគាត់តែពន្យល់ពាក្យតែប្រកាន់នៅក្នុងអន្តគាកៈតិដ្ឋិហ្នឹងមានរហូតដល់10 10ហ្នឹងយល់ថាម៉េចណាគឺយល់ថាសាសតោលោកោណាលោកហ្នឹងទៀងទៀងតាត់តិដ្ឋិតាំងនៅមិនបែកធ្លាយទៅណាមិនបាត់ទៅណាជាសាសតវត្ថុតិដ្ឋិនេះតែងតែកើតមានទៅក្នុងសម័យកាលដែលមនុស្សអាយុវែងឬក៏ពួកព្រហ្មដែលច្រើនណាពួកហ្នឹងគឺអាយុវែងវែងណាដូចព្រហ្មឯអាយុមកកាប់2កាប់ខ្លះ500កាប់អីហ្នឹងពួកហ្នឹងកើតវិជ្ជាតិដ្ឋិបែបហ្នឹងតែបើមនុស្សយើងភាគច្រើនមិនសូវមាននេះចឹងបានតិដ្ឋិពួកនេះគឺមិនមានទូទៅទៅលើមនុស្សគ្រប់គ្នាមានអាហ្នឹងទេហ្នឹងហើយដល់អសសតោលោកោនឹងលោកមិនទៀងនឹងមានចំពោះតិដ្ឋិมันអាចមាននៅក្នុងព្រំខ្លះអាចមាននៅក្នុងមនុស្សទូទៅខ្លះហើយបច្ចៈញាតញោមពាក្យលោកនេះនៅក្នុងអត្ថកថាបានពយល់ពាក្យថាលោកលោកៈលោកៈនេះគឺសំដៅយកតួខ្លួនឯលោកញាតញោមអត់យល់ពាក្យថាលោកស្អីគេលោកណាលោកក្នុងទីនេះគឺតួខ្លួនខ្លួនយើងម្នាក់ម្នាក់ហ្នឹងមិនមែនពិភពលោកទាំងមូលទេណាគឺតួយើងម្នាក់ម្នាក់គ្រប់ព្រះអង្គគ្រប់គ្នាហ្នឹងហ្នឹងហើយសម្គាល់បែបហ្នឹងតែលោកកៈនៅក្នុងនៃសតបដ្ឋានសូត្រព្រះអង្គសម្ដែងតកតងនឹងឧបាទានខន្ធប្រកាន់អភិជាវិន័យលោកេអភិជាតោមនស្សាកំចាត់នៅអភិជានឹងតោមនស្សក្នុងលោកជាងលោកនេះគឺតួខ្លួនគឺអត្តាដែលមានការសម្គាល់ទៅលើតួខ្លួនហ្នឹងលោកប្រើពាក្យថាលោកកោមានពាក្យបាលីមានអត្ថច្រើនយ៉ាងណាអ្នកខ្លះទៅដែលយកពិចារណាថាជីវិតអញ្ញត្តិទៀងទេមើលទៅហេតុអីបានជាគាត់នឹកគិតថាអញមិនទៀងវាខុសព្រោះក្នុងន័យដែលព្រះអង្គឲ្យពិចារណាថាពោទាំងឡាយមិនទៀងហើយនឹកគិតថាខ្លួនមិនទៀងខុសដែរខុសត្រង់ថាមានការប្រកាន់អត្តាតួខ្លួនហ្នឹងណាយល់ខុសខុសត្រង់ថាមានខ្លួនហ្នឹងឯងមានខ្លួនអ្នកមិនទៀងមានខ្លួនអ្នកទៀងនឹងអត្តវាលោកោណាលោកមានទីបំផុតណាខ្លួនឯងនឹងមានទីបំផុតនឹងដល់ពេលណាមួយលែងកើតទៀតហ្នឹងហើយនឹងមានទីបញ្ចប់ត្រឹមណាមួយនឹងជាប់ដោយសកាយតិដ្ឋិហ្នឹងហើយប៉ុន្តែគិតថាមានទីបំផុតត្រឹមណាហ្នឹងហើយនឹងលែងកើតទៀតអនន្តវាលោកោលោកមិនមានទីបំផុតទេឬក៏គិតថាខ្លួនឯងនឹងអត់មានទីបញ្ចប់ទេនឹងកើតដល់ពេលណាគ្មានទេគ្មានកន្លែងណារួចផុតចាកទៅគ្មានទីបញ្ចប់នឹងកើតដល់ពេលណាទេអត់មានទេហ្នឹង
នឹងក៏នៅសកាយតតិជាប់តួខ្លួនបណ្ដែគិតទៅទីបំផុតអញ្ចឹងវាមិនចាំជាសកាគិតតែតួខ្លួនវាជាសកាយតតិបណ្ដែគិតទៅរឿងអនាគតយ៉ាងនេះយ៉ាងនោះអានឹងលោកហៅថាអន្តគីកៈពួកក្រុមអន្តគីកៈតាំងជីវិតតាំងសរីរាង្គអញ្ចឹងគឺថាសរីរៈនោះនៃជីវិតនោះសរីរៈនោះក្នុងទីនេះគឺបានដល់ខណ្ឌ5ញាតិញោមពាក្យថាជីវៈក្តីជីវ័ងនឹងក្តីជីវៈនឹងគឺជីវិតនឹងសរីរៈនឹងក្នុងពាក្យទាំងពីរនេះព្យញ្ជនៈទាំងអស់នេះគឺស្មើនឹងពាក្យថាពាក្យថាអីខណ្ឌ5ខណ្ឌ5នឹងឯងជីវិតនឹងក្តីសរីរៈរបស់យើងនឹងក្តីគឺសំគាល់ទៅលើខណ្ឌ5នឹងថាជាយើងខណ្ឌ5នឹងជាជីវិតខណ្ឌ5នឹងជាសរីរៈរបស់យើងនឹងប៉ុណ្ណឹងតទៅទៀតអញ្ញជីវំអញ្ញសរីរៈបើកាន់តែជីវៈដតីសរីរៈដតីយើងវាមានដតីអំពីសរីរៈនឹងទៀតអញ្ញហ្នឹងប្រែថាដតីមានអ្នកដតីក្រៅអំពីជីវិតមានអ្នកដតីក្រៅអំពីសរីរៈហ្នឹងតែមានអ្នកដតីណាក្រៅពីខណ្ឌ5អត់មានទេអត់មានអ្នកដតីណាទេប៉ុន្តែសត្វនឹងសម្គាល់ថាមានអ្នកដតីក្រៅពីខណ្ឌ5ហ្នឹងហ្នឹងហើយហើយទី7ហោតិតថាកតោបរមរណាប្រកាន់ថាសត្វលោកកើតមិនទៀតបន្តពីស្លាប់ហ្នឹងហើយហេតុអីបានគ្រាន់តែប្រកាន់ថាលោកកើតទៀតបន្តពីស្លាប់ខុសដែរនេះហើយយើងធ្វើបន់ធ្វើអីសង្ឃឹមថាកើតជាតិក្រោយទៀតនឹងយ៉ាងនេះយ៉ាងនោះឥឡូវលោកថាសត្វទៅកើតទៀតបន្តពីស្លាប់ហ្នឹងលោកថាមច្ឆាតតិដែរគឺខុសត្រង់ហ្នឹងហើយត្រង់ថាមានអត្តាមានតួខ្លួនអ្នកទៅកើតទៀតនោះឯងណាមានសត្វមានបុគ្គលអ្នកទៅកើតទៀតហ្នឹងហើយសត្វបុគ្គលហ្នឹងវាខុសអំពីហេតុបច្ច័យព្រោះព្រះសម្មាសម្ពុទ្ធសំដែងពីហេតុបច្ច័យប៉ុណ្ណោះកើតទៀតដោយសារមានហេតុហើយហេតុហ្នឹងមិនមែនយើងអ្នកសាងហេតុទេហេតុមានតែអ្នកសាងហេតុអត់មានកម្មមានតែអ្នកធ្វើកម្មអត់មានអញ្ចឹងមានតែហេតុបច្ច័យហេតុបច្ច័យហ្នឹងគឺអីគឺកម្មបើញោមធ្វើល្អនិយាយតែសន្មតថាញោមធ្វើល្អមនុស្សធ្វើល្អនាំឲ្យទៅកើតភពជាតិកំណើតល្អក្នុងជាតិក្រោយមនុស្សទេវតាព្រហ្មអីចឹងទៅហ្នឹងហើយអញ្ចឹងព្រះអង្គសម្ដែងនេះក្នុងន័យអ្នកប្រកាន់ថាមានសត្វមានបុគ្គលហ្នឹងទៅកើតទៀតតបពីស្លាប់អាហ្នឹងទិដ្ឋិមួយដែលជាប់ថាសត្វហើយទិដ្ឋិមួយទៀតដែលអត់យល់កម្មផលវង្វេងថាឲ្យតែតបពីស្លាប់សត្វទៅកើតទៀតមិនណែណាហេតុផលមួយទៀតត្រង់ថាព្រះអង្គសម្ដែងពីបច្ច័យបើអស់បច្ច័យក៏មិនប្រកាសថាស្លាប់ហើយកើតទៀតឯណាដូចជាព្រះរហន្តអីជាដើមមានជាដើមឯងព្រះរហន្តទាំងអស់លោកចុតិឲ្យលោកប្រេតនិព្វានឯងមានកើតណាស់ទៀតហ្នឹងឯងមិនសត្វទាំងអស់សត្វតែកើតទៀតទេហើយយល់ពីសត្វហ្នឹងក៏វាខុសទាំងពីដំបងឡាយម្ល៉េះទី8អ្នកហោតិតថាកតោបរមរណាប្រកាសថាសត្វមិនកើតទៀតតបពីស្លាប់ហ្នឹងក៏ខុសដែរតែគ្មានទេអានឹងចូលនឹងចូលទៅលាជាមួយពួកអច្ឆរតតិដាច់សូន្យណាចប់ហើយជាតិនឹងណាហើយវាខុសត្រង់ការប្រកាន់សត្វបុគ្គលហោតិចៈអ្នកហោតិតថាកតោបរមរណាសត្វដែលកើតទៀតក៏មានមិនកើតទៀតក៏មិនមានណាអ្នកនេះគឺនិយាយបដិសេធនឹងថាកើតទៀតក៏មានមិនកើតទៀតអង្គក៏មានដែរមានសត្វខ្លះកើតទៀតមានសត្វខ្លះមិនកើតទៀតហ្នឹងក៏ខុសហ្នឹងហើយដោយណាទី
ដល់ទី10នេះលោកបដិសេធទាំងអស់តែម្ដងអ្នកនេវៈហោតិអ្នកហោតិតថាគតោបរមរណាប្រកាន់ថាសត្វកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែនបដិសេធទាំងពីរអត់សត្វណែសត្វអ្នកទៅកើតទៀតក៏អត់តថាមិនកើតទៀតក៏អត់អញ្ចឹងចម្លើយហ្នឹងគឺខុសទាំងអស់ចម្លើយធ្វើម៉េចឲ្យត្រូវគឺតរោសត្វហ្នឹងឲ្យឃើញថាមានក្នុងបច្ចុប្បន្ននឹងឬក៏អត់ដូចរឿងនិទាននៃលោកលើកអំពីសត្វទន្សាយឬក៏សត្វសេះទន្សាយហ្នឹងសេះក៏បានទន្សាយក៏បានដែលទន្សាយវាអត់ស្នែងហើយវាស្លាប់មានបុរសម្នាក់គាត់មកឃើញគាត់យំហើយគាត់ថាហ่าម៉េចបានជាសត្វទន្សាយហ្នឹងស្លាប់ទៅវាបាត់ស្នែងអញ្ចឹងវាទៅណាហ្នឹងហើយបានបរោះម្នាក់ទៀតមកថាអីល្ងងអីល្ងងបរោះម្នាក់នេះហ្នឹងហើយទៅយំរៀបរាប់ទៅពោលថាសត្វវាស្លាប់ទៅបាត់ស្នែងគាត់ក៏និយាយថាធម្មតាសត្វទន្សាយតែស្លាប់វាបាត់ស្នែងតែប៉ុណ្្នឹងឯងកុំឆ្ងល់តែវាស្លាប់វាបាត់ស្នែងនៅរស់វាមានតែតែស្លាប់ទៅវាបាត់តែស្នែងហ្នឹងមានបរោះទៀតម្នាក់ទៀតគាត់និយាយថាទេសត្វទន្សាយវាអញ្ចឹងឯងមានសត្វខ្លះស្លាប់ទៅបាត់ក៏មានមានសត្វខ្លះសល់ក៏មានណាអញ្ចឹងវាមាន3ប្រភេទណាខ្លះថាមានសត្វខ្លះវាសល់មានសត្វខ្លះវាបាត់ដល់បរោះចុងក្រោយគេបរោះទី4ហ្នឹងមកនិយាយថាពួកនេះសត្វល្ងងសត្វទន្សាយវាអត់ស្នែងតាំងពីដើមមកណាវាអត់តាំងពីដើមមកហើយតរយណាសត្វសាយណាមានស្នែងនៅរស់ក៏វាអត់ស្លាប់ទៅក៏វាអត់ហ្នឹងហើយល្ងងឯងល្ងងណែតរស្នែងរបស់សត្វសាយអញ្ចឹងក្នុងបរោះទាំងអស់ហ្នឹងអ្នក3ខាងដើមសត្វតាយាប់រស់ស្នែងរបស់សត្វសាយយ៉ាងណាមិញបរោះទី4ដែលមានភាពវៃឆ្លាតដឹងថាធម្មជាតិរបស់សត្វហ្នឹងវាអត់មានស្នែងយ៉ាងណាក្នុងភ្នែករបស់ព្រះរាជបុគ្គលទាំងឡាយលោកត្រាស់ដឹងធម៌លោកឃើញថាសត្វបុគ្គលវាអត់មានចឹងបានអីទៅថាស្លាប់ទៅនឹងទៅយ៉ាងនេះយ៉ាងនោះមានសត្វទៅកើតទៀតឬអត់มันមានសត្វកើតទៀតឬអត់កើតទៀតខ្លះកើតទៀតខ្លះមានក៏មិនមែនมันមានក៏មិនមែនព្រោះសត្វវាអត់មានក្នុងបច្ចុប្បន្នដូចជាបុគ្គលដែលរស់ស្នែងរបស់សត្វទន្សាយដែលថាមានឬអត់ហើយរកឃើញសិនឲ្យយល់ថាបច្ចុប្បន្នវាអត់មានស្នែងស្រាប់ហើយរកឲ្យឃើញថាសត្វបុគ្គលក្នុងបច្ចុប្បន្នវាអត់មានស្រាប់ហើយហ្នឹងហើយដូចអាត្មាលើកអំពីព្រះយមកៈលោកសួរអញ្ចឹងសួរថាព្រះរហន្តស្លាប់ទៅសូន្យឬលោកម្ចាស់ហ្នឹងហើយព្រះសារីបុត្របានឆ្លើយបានដាក់សំណួរសួរហ្នឹងអ្នកយល់ថាហ្នឹងហើយរូបខន្ធនេះជាព្រះរហន្តឬព្រះរហន្តនៅក្នុងរូបខន្ធឬព្រះរហន្តដតីអំពីរូបខន្ធឬបានលោកឆ្លើយថាអត់មានព្រះរហន្តអត់មានហើយអញ្ចឹងទៅសួរថាព្រះរហន្តស្លាប់ទៅដាច់សូន្យបើព្រះរហន្តអត់មានផងហ្នឹងចឹងសំណួរហ្នឹងនឹងឡើងមាននឹងឡើងមានថាសត្វបែបនេះបែបនោះទៅកើតយ៉ាងនេះយ៉ាងនោះគឺព្រះអង្គសម្ដែងពីបច្ច័យប៉ុណ្ណោះចឹងបន្តពីស្លាប់អ្វីអ្នកទៅប្រព្រឹត្តទៅក្នុងមុខទៀតគឺឲ្យឃើញថាជាការបែកធ្លាយរបស់បច្ច័យរូបខណ្ឌកើតមានព្រោះបច្ច័យរបស់រូបខណ្ឌអវិជ្ជាតណ្ហាឧបាទានកម្មហាមានរូបខណ្ឌកើតទៀតអស់អវិជ្ជាអស់តណ្ហាឧបាទានអស់កម្មអស់អាហារខណ្ឌនឹងឡើងប្រព្រឹត្តទៅដែលឡើងប្រព្រឹត្តទៅឲ្យឈ្មោះថាបរិណពានព្រោះអីព្រោះអស់អវិជ្ជាដល់អស់អវិជ្ជាចប់ហើយមានបច្ច័យណាយកើតខណ្ឌ5ទៀតព្រោះខណ្ឌ5វាកើតមានបច្ច័យមានបច្ច័យបើគេ5ហ្នឹងគឺអវិជ្ជាតណ្ហាបាទានកម្មនិងអាហារជាបអស់អស់ហេតុតែអញ្ចឹងឲ្យឃើញថាខណ្ឌ5ដែលរលត់ទៅនេះ
គឺជាការរលត់ទៅរបស់បច្ច័យទាំងអស់ចឹងអវិជ្ជានឹងជាព្រះអរហន្តទេអវិជ្ជានឹងជាសត្វទេកម្មនឹងជារបស់អ្នកណាទេអត់មានទាំងអស់ឃើញត្រឹមតែធម្មៈសុទ្ធសឹងនៅធម្មៈសុទ្ធសឹងមានទៅប្រកាន់ថាសត្វនឹងទៅជាយ៉ាងនេះយ៉ាងនោះឯណាអត់ឃើញចឹងនឹងដោះនៅសេចក្តីប្រកាន់មាំឆ្លើយសំណួរ3នឹងបានសម្រាប់ជាព្រះអរិយបុគ្គលទៅអស់សេចក្តីប្រកាន់អស់មច្ឆាទិដ្ឋិហ្នឹងឯងនឹងត្រូវដោះស្រាយរឿងហ្នឹងឲ្យចេញណាឬមច្ឆាទិដ្ឋិ